សួស្តីអ្នកទាំងអស់គ្នាដូច្នេះថ្ងៃនេះខ្ញុំនឹងចែករំលែកចំណេះដឹងថ្មីមួយទៀតពីរបៀបនៃការកែកុនទៅលើរូបភាពរបស់យើងដែលជាលក្ខណៈរូបភាព real ឬក៏ពុំសូវច្បាស់អញ្ចឹងយើងអាចធ្វើឲ្យរូបនឹងឯងទៅជារូបភាពដែលច្បាស់បានដោយយើងប្រើប្រាស់ទៅលើកម្មវិធីមួយណាអញ្ចឹងកម្មវិធីនេះជាកម្មវិធី Topaz Gigapixel AI ក៏ពិតកម្មវិធីនេះជាកម្មវិធីមួយដែលគេប្រើលក្ខណៈកែកុនទៅលើរូបភាពដែលមិនច្បាស់ដែលយើងភាគច្រើនយើងមិនសូវជាចាប់អារម្មណ៍ឬក៏យើងមិនពុំបានដឹងទៅលើកម្មវិធីនេះទេណាអញ្ចឹងកម្មវិធីនេះគឺមានភាពងាយស្រួលច្រើនមែនតើហើយកម្មវិធីហ្នឹងវាត្រូវការចំណាយលុយដែរណាបើយើងគ្រាន់តែប្រើប្រាស់ម្ដងម្កាលឬក៏គ្រាន់តែចង់សាកល្បងក្នុងការប្រើទៅលើកម្មវិធីនេះគឺវាអនុញ្ញាតឲ្យយើងប្រើត្រឹមរយៈពេល30ថ្ងៃបានណាអញ្ចឹងបើបងប្អូនប្រើប្រាស់ទៅពេញចិត្តឬក៏គិតថាមានប្រយោជន៍ច្រើនបងប្អូនអាចទិញ license គេហ្នឹងក៏បានដែរអ្វីជាការងាយស្រួលមែនតើកម្មវិធីនេះគ្រាន់តែយើងទាញរូបភាពមកយើងអាច forward ណានេះជារូបភាព original ហើយនេះជារូបភាព preview ណារូបភាព original វាត្រឹមតែ1068 គុណនឹង1068មានន័យថាវាអត់ពុំសូវច្បាស់ទេណាអញ្ចឹងដល់ពេលយើងអាចធ្វើឲ្យរូបភាពនឹងទៅច្បាស់បានគេណា2136 គុណនឹង2136គឺមានភាពច្បាស់ខ្លាំងអញ្ចឹងកន្លែងនេះគឺកន្លែងលក្ខណៈ preview សម្រាប់ឲ្យយើងដឹងថាតើរូបភាពរបស់យើងកម្រិតប៉ុណ្ណឹងហើយយើងចេញទៅយកកម្រិតប៉ុណ្ណាច្បាស់ប៉ុណ្ណាគឺវាឲ្យយើងឃើញច្បាស់តែម្ដងណាអូខេឥឡូវខ្ញុំនឹងបង្ហាញពីរបៀបប្រើប្រាស់ងាយៗឲ្យបងប្អូនធ្វើការអនុវត្តដូចគ្នាបានហើយសម្រាប់កម្មវិធីនេះបងប្អូនអាច download បានខ្ញុំនឹងដាក់ link នៅ description ក្រោមវីដេអូហ្នឹងខ្ញុំដាក់ link ទៅហើយបងប្អូនចូល download ហើយដំឡើងទៅណាអត់ពិបាកទេងាយស្រួលក្នុងការដំឡើងទេណាអូខេឥឡូវខ្ញុំបិទរូបភាពនឹងសិនហើយខ្ញុំនឹងប្រាស់កម្មវិធីនេះចែករំលែកបងប្អូនឲ្យធ្វើការអនុវត្តក្នុងការកែកុនទៅលើរូបភាពណាដែលមិនច្បាស់ទាំងអស់គ្នាអូខេសូមតាមដានទាំងអស់គ្នាជាកម្មវិធីវាអញ្ចឹងបងប្អូនคลิก2ដងលើកម្មវិធីនឹងមកហើយវានឹងចូលមកបែបហ្នឹងអូខេហើយបានប៉ុណ្ណឹងមកបងប្អូនចុចយកពាក្យថា no ទៅហើយអានេះ close វាចោលដែរទៅណាអូខេនេះយើងទាញរូបភាពណាយើង open ទៅហ្នឹងក៏បានយើងទាញរូបភាពដែលយើងចង់កែកុនឬក៏បងប្អូនមើលរូបភាពហើយខ្ញុំយករូបភាពនេះយើងទាញចូលតែម្ដងណាយើងទាញមកហើយទម្លាក់ទៅគឺវាចូលអូតូហើយនេះកន្លែង preview នេះជារូបភាពដើមរបស់យើងណាអូខេអញ្ចឹងរងចាំបន្តិចវាធ្វើការ preview ឲ្យយើងសិនណាថ្ងៃអញ្ចឹងយើងរងចាំបន្តិចវាកំពុងតែដំណើរការទៅលើរូបភាពមួយហ្នឹងអញ្ចឹងចាំបន្តិចហើយនេះគឺកន្លែងភាពច្បាស់បន្ថែមទៀតណាមាន 2x 4x និង 6x អញ្ចឹង 2x គឺច្បាស់ប៉ុណ្ណាហើយ 4x ច្បាស់ប៉ុណ្ណាចាំមើលខ្ញុំធ្វើការសាកល្បងក្នុងការប្រើប្រាស់ទៅលើទាំងអស់ហ្នឹងហើយចែករំលែកដល់បងប្អូនទាំងអស់គ្នាមើលណាហ្នឹងហើយប៉ុន្តែជាទូទៅយកត្រឹម 2x ហ្នឹងគឺច្បាស់ល្អហើយណាត្រឹម 2x ហ្នឹងមានន័យថាពីរូបដើមយើងforward វាឬក៏កែច្នៃវាទៅត្រឹម 2x ហ្នឹងគឺច្បាស់ហើយណាអញ្ចឹងត្រឹម 2x ហ្នឹងខ្ញុំមើលទៅគិតថាវាច្បាស់ហើយឃើញណា 2x ហ្នឹងគឺមានន័យថារូបភាពហ្នឹងយើងអាចទទួលបានច្បាស់មែនតើហើយយើងចាំមើលខ្ញុំបន្ថយវាបន្តិចសិនឲ្យរូបពេញប៉ុណ្ណេះអញ្ចឹងបងប្អូនអាចធ្វើការអនុវត្តឬក៏យកកម្មវិធីនឹងធ្វើទៅលើកិច្ចការរបស់យើងបានណាព្រោះគេព្រីឲ្យយើង30ថ្ងៃដែរយើងអាចលំមក្នុងការអនុវត្តឬក៏យកកែកុនរូបភាព
ណាដែលវាមិនច្បាស់យើងអាចធ្វើសារល្បងលេខបានណាហ្នឹងហើយអូខេវាកំពុងតែដើរនេះឃើញណាអញ្ចឹងត្រឹម 2x ហ្នឹងមានន័យថា original រូបភាពទៅជា preview រូបភាពដែលយើងអាចទទួលយកបានពីនឹងមកដល់ត្រឹមនេះមានន័យថារូបភាពហ្នឹងគឺយើងអាចទទួលយកបានត្រឹម 2x ចុះបើយើងឡើងទៅ 4x 4x ក៏វារឹតតែច្បាស់ទៅទៀតប៉ុន្តែពេលខ្លះឡើងខ្លាំងពេកវាទៅជាព្រាករូបនឹងឯងវាទៅជាព្រាកមើលចាំមើលខ្ញុំមើលធ្វើការចុចយក 4x អូខេខ្ញុំនឹងforward វាទៅជា 4x វិញថាតើរូបវាប្រែប្រួលបែបណាឃើញណាអញ្ចឹងយើងមើលដែរណាបើសិនជាត្រឹម 2x នឹងមើលទៅរូបយើងគិតថាអាចទទួលយកបានមើលទៅច្បាស់ល្មមគ្រប់គ្រាន់យើងយកត្រឹមប៉ុណ្ណឹងទៅមើល 4x នេះឃើញណា 4x មានន័យថាមុខរបស់យើងម៉ត់ខ្លាំងមែនតើណាប៉ុន្តែមើលទៅវាទៅជារូបភាពវាអាចថាវាទៅជាគេហៅថាបង្កើតទៅជា make up ហ្នឹងវាលើសពេកណាវាលើសពីរូបភាពដើមហ្នឹងខ្លាំងពេកណាអញ្ចឹងយើងមើលទៅតាមជាក់ស្ដែងបើរូបភាពរបស់យើងអាចទទួលយកបានត្រឹម 2x គឺយើងយកត្រឹមប៉ុណ្ណឹងបើសិនជា 2x មើលទៅរូបភាពរបស់យើងពុំទាន់អាចទទួលយកបានឬក៏យើងអាចតម្លើងទៅជា 4x ណាឬក៏ទៅដល់ 6x គឺយើងមើលទៅតាមហ្នឹងអញ្ចឹងខ្ញុំទម្លាក់ត្រឹម 2x វិញមើលទៅគឺខ្ញុំគិតថាស្អាតប៉ុណ្ណឹងគឺសមរម្យត្រឹម 2x ហ្នឹងអូខេឥឡូវនេះជាការប្រើប្រាស់កម្មវិធីនឹងនិយាយប៉ុណ្ណឹងហើយបន្ទាប់មកយើងត្រូវការ save តែយើង save បែបណាអញ្ចឹងទាំងអស់ហ្នឹងយើងអត់មានកែកុនអីទៀតទេបងប្អូនណាយើងកែហើយយើងមើលតែប៉ុណ្ណឹងទៅគឺងាយមែនតើណាអត់ពិបាកសាំញ៉ាំច្រើនអត់ពិបាកយើងអង្គុយសេរី color សេរីអីទេអត់បញ្ហាទេណាអានេះយើងមិនបាច់ប៉ះពាល់វាទេគឺតកតង blur remove blur ឬក៏ suppress noise ហ្នឹងគឺវាបង្ហាញ show យើងធ្វើ 50% នឹងដោយអូតូណា background វានឹងអ្វីដែលយើងចាប់អារម្មណ៍គឺយើងធ្វើតែប៉ុណ្្នឹងទេណាហើយយើងអូខេថាយកតែប៉ុណ្្នឹងអញ្ចឹងដើម្បី save យើងធ្វើម៉េចបងប្អូនក៏លេខមើលមកពាក្យថា file ហើយយកពាក្យថា save as អញ្ចឹងបើបងប្អូនពុំធ្លាប់ save ទេគឺវាចេញមកត្រង់លេខsource នេះអញ្ចឹងបើបងប្អូនsave លើកដំបូងបងប្អូនចុចកន្លែង custom ហើយដែរបើយើងចុចកន្លែងហ្នឹងព្រោះយើងត្រូវការដាក់ទីតាំងវានេះរូបភាពយើងដាក់អីក៏បានដែរណាយើងដាក់ទៅឥឡូវខ្ញុំជឿទៅសេអីច្រើនខ្ញុំដាក់អញ្ចឹងណាហើយកន្លែងនេះបងប្អូនចង់យកជាលក្ខណៈអីណាជាលក្ខណៈជា JPG ឬក៏ចង់យកលក្ខណៈ PNG អាហ្នឹងតាមបងប្អូនណាខ្ញុំអត់យកអីច្រើនទៀតទេខ្ញុំយកຂະຫນາດនេះតែម្ដងហើយភាពច្បាស់វាយើងទាញមកកប់ប៉ុណ្ណឹងមក maximum ហើយបន្តមកឈ្មោះបន្តមកទៀត change រកទីតាំងអញ្ចឹងទីតាំងខ្ញុំដាក់តង់នេះចេះចោលទៅអូខេវាឲ្យបង្កើតទៅលើ background មួយហើយយើងដាក់វាលើនឹងក៏បានអូខេហើយបន្តមកទៀតយើងបំពេញប៉ុណ្ណឹងអស់ហើយបងប្អូនចុចយកពាក្យថា save ទៅនោះវានឹងដំណើរការ processing save រូបភាពនឹងឲ្យយើងតែម្ដងពីរូបភាពដើមហើយទៅជារូបភាព preview មានន័យថារូបភាព preview ច្បាស់ប៉ុណ្ណាយើង save ទៅគឺច្បាស់ប៉ុណ្ណឹងណាកុំភ័យថាតិចយើង preview ហើយស្អាតតែរូបភាពចេញមកមានកម្រិតអន់ដដែលអត់ទេណាចាំមើលវាធ្វើការដើរនេះកំពុងតែដើរហើយដោយសាររូបភាពរបស់យើងដើមតូចហើយយើង preview ទៅជារូបភាពធំអញ្ចឹងវាធ្វើដំណើរការក្នុងការ save វារាំងយឺតបន្តិចដែរវាមិនអាចលឿនភ្លាមទេណាអូខេអញ្ចឹងយើងរងចាំបន្តិចហើយខ្ញុំនឹងបង្ហាញរូបភាព2ហ្នឹងថាតើវាយ៉ាងម៉េចដល់ពេលយើង save បានហើយនោះហើយយើងអាចទទួលយកបានឬអត់យើងអាចយករូបភាពនឹងប្រើប្រាស់បានដែរឬអត់ណាអញ្ចឹងកម្មវិធីនេះខ្ញុំគិតថាសំខាន់ណាស់សំខាន់មែនតើជាពិសេសសម្រាប់បងប្អូនដែលជាលក្ខណៈ professional គាត់កែកុនទៅលើរូបភាព pre wedding រូបភាព
តាក់ទងនឹងតារាឬក៏អ្នកណាដែលល្បីថតទៅពុំសូវច្បាស់ឬក៏បច្ចេកទេសណាមួយមើលទៅអត់សូវច្បាស់យើងអាចប្រើប្រាស់ទៅលើកម្មវិធីនេះបានណាហើយតាក់ទងនឹងការធ្វើហ្នឹងមិនមែនត្រឹមតែកម្មវិធីហ្នឹងទេយើងអាចប្រើប្រាស់កម្មវិធី Lightroom ក៏បានកម្មវិធី Adobe Photoshop ហ្នឹងក៏បានអញ្ចឹងកម្មវិធីច្រើនទៀតដែលយើងអាចកែរូបភាពរបស់យើងឲ្យច្បាស់ប៉ុន្តែកម្មវិធីនេះគឺជាកម្មវិធីអាចថាថ្មីមួយសម្រាប់យើងទាំងអស់គ្នាក្នុងវិស័យអ្នកកែកុនរូបភាពឬក៏ជា technique មួយសម្រាប់បងប្អូនណាដែលគាត់ចង់កែរូបភាពខ្លួនឯងណាហ្នឹងហើយនេះជាការសាយជារបស់ខ្ញុំបានឃើញកម្មវិធីហ្នឹងគឺវាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនដែលគាត់ចង់កែរូបណាហ្នឹងហើយអូខេលើរងចាំបន្តិចណាសំខាន់រូបរបស់យើងបានច្បាស់ហើយយើងអាចកែបន្តិចតួចទៀតបាននៅក្នុងកម្មវិធី Adobe Photoshop ណាអូខេត្រង់ចាំបន្តិចអញ្ចឹងបងប្អូនអាចធ្វើការសាក់លបងប្រើប្រាស់ទៅលើកម្មវិធីនឹងទាំងអស់គ្នាបានណាអូខេឥឡូវដើរផុតហើយខ្ញុំមកមើលរូបភាពហ្នឹងនេះរូបភាពខ្ញុំទាញដាក់កម្មវិធី Photoshop មកធ្វើការប្រៀបធៀបមើលហើយខ្ញុំទាញរូបដើមនេះរូបដើមហើយបងប្អូនមើលរវាងរូបដើមអូខេហើយនឹងរូបដែលយើងបានធ្វើមិញតើវាខុសគ្នាបែបណាឃើញណាគឺសឹងថាយើងមិនបាច់កែអីទៀតក៏បានដែរគឺរូបនឹងឯងម៉ត់ស្អាតតែម្ដងណាឃើញណាឃើញមានភាពងាយស្រួលខ្លាំងមែនតើបងប្អូនណាអញ្ចឹងកិច្ចការរបស់យើងអាចធ្វើលឿនហើយកែរូបបានល្អបំផុតអញ្ចឹងមានភាពងាយស្រួលណាស់បានខ្ញុំលើកកម្មវិធីនេះមកបង្ហាញជូនបងប្អូនឲ្យមើលណាឃើញណានេះរូបភាពដើមរូបភាពដែលយើងធ្វើមិញគឺស្អាតមែនតើណាអូខេឥឡូវសង្ឃឹមថាអ្នកទាំងអស់គ្នាអាចអនុវត្តបានឥឡូវខ្ញុំចែករំលែកតែប៉ុណ្្នឹងចាស់ជួបគ្នានៅវីដេអូក្រោយទៀតណាសូមអរគុណសូមជម្រាបលា